ចាជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាចាក្នុងថ្ងៃនេះនាងខ្ញុំសូមណែនាំបងប្អូនពីរបៀបនៃការប្រើប្រាស់អេបរបស់អាស៊ីវីលុយមុននឹងធ្វើការបង្ហាញជូននាងខ្ញុំសូមណែនាំពីសេវាកម្មខ្លះៗរបស់ក្រុមហ៊ុនអាស៊ីវីលុយសេវាកម្មយើងមានដូចជាខ្ទេប្រាក់ដកដាក់ប្រាក់ទូទាត់វិក្កយបត្រទឹកភ្លើងនិងសំរាមបញ្ចូលទឹកប្រាក់នៅក្នុងទូរស័ព្ទហើយអ្វីដែលកាន់តែពិសេសបងប្អូនអាចធ្វើការស្កែនចាយតាមរយៈ បងប្អូនអាចធ្វើការបង់កម្ចីធនាគារជាច្រើនដែលមិនចាំបាច់ទៅដល់ទីតាំងដើមជាមួយនឹងភ្នាក់ងាររបស់ក្រុមហ៊ុនអាស៊ីវីលុយមានចំនួនជាង5000កន្លែងទូទាំងប្រទេសជាណាចក្រកម្ពុជាតោះឥឡូវនេះខ្ញុំសូមបង្ហាញជូនពីរបៀបនៃការប្រើប្រាស់អេបរបស់អាស៊ីវីលុយអញ្ចឹងសូមជម្រាបជូនផងដែរសម្រាប់អេបរបស់អាស៊ីវីលុយបងប្អូនចាគឺពិសេសមែនតើបងប្អូនអាចធ្វើការ ជជែកកំសាន្តបាននៅក្នុងនឹងថែមទៀតចាអញ្ចឹងក្នុងថ្ងៃនេះគឺនាងខ្ញុំសូមជម្រាបជូនតែពីរបៀបនៃការបង់ថ្លៃភ្លើងចាដែលធ្វើឲ្យបងប្អូនចំណេញពេលវេលាដែលមិនពិបាកក្នុងការចេញទៅខាងក្រៅចាជាដំបូងបងប្អូនចូលទៅកាន់គណនីរបស់បងប្អូនចូលទៅក្នុងកន្លែងពាក្យថាសេវាកម្ម ពេលនោះបងប្អូននឹងបានឃើញហើយមានបងភ្លើងបងទឹកបងសំរាមទូទាត់វិក្កយបត្រអនឡាញនិងលូតូសៀងហៃអញ្ចឹងក្នុងថ្ងៃនេះគឺនាងខ្ញុំសូមបង្ហាញជូនតែពីរបៀបនៃការបងភ្លើងទេអញ្ចឹងយើងចុចចូលទៅកន្លែងបងភ្លើងបន្ទាប់មកគឺគេបង្ហាញជូនប្រភេទប្រភេទហ្នឹងគឺជាកន្លែងដែលតំបន់ដែលយើងរស់នៅចាអញ្ចឹងនាងខ្ញុំនៅភ្នំពេញជ្រើសរើសយកភ្នំពេញ លេខសម្គាល់អតិថិជនគឺមានស្រេចតែម្ដងអញ្ចឹងយើងវាយចូលមកដាក់លេខកូដ ID លេខកូដសម្គាល់អតិថិជនដែលមាននៅលើវិក្កយបត្រភ្លើងរបស់បងប្អូនដែលមាន7ឬក៏8ខ្ទង់បន្ទាប់មកទៀតលេខទូរស័ព្ទរបស់យើងផ្ទាល់ចាចំនួនទឹកប្រាក់ដែលយើងត្រូវបង់ ថតវិក្កយបត្រភ្លើងរបស់បងប្អូនអញ្ចឹងសូមបញ្ជាក់ជូនបងប្អូនផងដែរត្រង់កន្លែងនេះយើងថតយ៉ាងណាឲ្យបានទាំងមូលតែម្ដងនៃសិលឹកវិក្កយបត្ររបស់យើងសូមបញ្ជាក់ជូនបងប្អូនម្ដងទៀតតកតងជាមួយនឹងការថតរូបនេះរូបភាពនេះយើងអាចធ្វើការថតទុកឲ្យហើយជាស្រេចតែម្ដងដើម្បីបង្ការឲ្យលោកយើងអាចបានយកសិលឹកវិក្កយបត្រតាមខ្លួន ចាយើងក៏អាចអាប់ឡូតចូលបានផងដែរបន្ទាប់មកធ្វើការចុចបញ្ជូនវាលេខកូដសម្ងាត់ទាំង6ខ្ទង់ដែលជាលេខប្រតិបត្តិការគឺជាការស្រេចចាសូមអរគុណទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាសម្រាប់ការចំណាយពេលដ៏មានតម្លៃក្នុងការតាមដានវីដេអូនេះរហូតដល់ចប់ អញ្ចឹងសម្រាប់ព័ត៌មានបន្ថែមបងប្អូនចង់ដឹងកាន់តែច្បាស់អាចធ្វើការទំនាក់ទំនងបានតាមលេខទូរស័ព្ទរបស់ក្រុមហ៊ុនឬក៏ទំនាក់ទំនងបានតាមเพจរបស់ក្រុមហ៊ុនអាស៊ីវីលុយចាអរគុណច្រើនសូមជម្រាបលាអាស៊ីវីលុយទូរស័ព្ទដៃគឺជាកាបូបលុយ